誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙魔，線索的天網蓋塵灰煙幕，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺十分秒暗藏背後躲。如若在觸碰之後，一切掠過，留着千絲的思緒片段零落，願嗎仿似這樣蒸發味覺。之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。Sam អូការពិតនាងណាត់ឯងមែនទេមនុស្សស្រីទៅផ្ទះម្នាក់ឯងគ្រោះថ្នាក់ណាស់វ៉ាលោកមិនអីតែខ្ញុំអីពួកគេគួរតែងាប់ហើយអញថាអ្នកពិការទៅដៃទៅជើងគ្រប់ម៉ាត់តាមពិតអ្នកដែលធ្វើឲ្យសង្គមមិនរីកចម្រើនគឺជាមនុស្សប្រភេទដូចឯងនេះហើយផ្លែចិត្តមនុស្សចម្លែកនេះគ្រាន់តែការយល់ច្រឡំតិចតួចក៏ធ្វើឲ្យពិភពលោកកលាប់ចាស់ប្រែសទៅជាខ្មៅដុតភ្លើងសម្លាប់មនុស្សអញ្ចឹងហើយនៅយល់ថាខ្លួនឯងមិនខុសទេសៀវយើងធីមមកយូរហើយមិនបាច់ទេខ្ញុំចង់បានខ្ញុំហៅឡងអៃឡែនឲ្យបងមកកែរួចហើយថ្ងៃនេះទៅផ្ទះញ៉ាំអីជាមួយគ្នាហាញតាមិនក៏ណាត់ចេញមកផឹកអីទៀតចង់និយាយអីជាមួយបងតែមិនចង់ឲ្យប៉ាអូននិងប៉ាបងដឹងមែនទេយប់នេះពួកគាត់នឹងឲ្យយើងរើថ្ងៃធីមខ្ញុំចង់ឡងអៃឡែនរបស់អ្នកណាអរគុណអរគុណរូបរាងអូនប្រាប់ថាអូនដូចជាមិនដឹងនិយាយអីល្អមិនចឹងហ៎ទុកឲ្យបងទាយអូនចង់ចាំបន្តិចទៀតទៅរៀបការមិនក៏បងដឹងអូននៅចង់ទៅអង់គ្លេសរៀនវគ្គចិត្តសាស្ត្រអក្រិតជនទៀតមែនទេអូនមិនបាច់ឆ្ងល់ទេបងក៏វិភាគតាមផតាំងដែរបងឃើញអូនមានសភៅពាក់ព័ន្ធនឹងចិត្តសាស្ត្រប្រមាណក្បាលគ្រប់ក្បាលសិតតែមានកំណត់ចំណាំបញ្ជាក់ថាអូនមើលយ៉ាងលម្អិតអូននៅចូលអ៊ីនធឺណិតមើលសកលនៅអង់គ្លេសទៀតពាក់ព័ន្ធនឹងវគ្គចិត្តសាស្ត្រម្យ៉ាងទៀតបងក៏ឃើញប្រតិកម្មអូនចំពោះចាហ៊ុយចុងដែរខ្ញុំតែងគិតថាបើអាចដឹងពីផ្លូវចិត្តជនល្មើសច្រើនបន្តិចនឹងអាចឆាប់ដឹងមូលហេតុប្រព្រឹត្តទោសអញ្ចឹងនឹងអាចឆាប់ចាប់ឃាតករបានបន្ថយជនរងគ្រោះដូច្នេះខ្ញុំចង់រៀនផ្នែកចិត្តសាស្ត្រជនល្មើសតែវគ្គនេះចូលរៀននៅខែក្រោយរយៈពេលរៀនកន្លះឆ្នាំទើបខ្ញុំចង់ពន្យាពេលការរៀបការបងគ្មានបញ្ហាទេបងក៏គាំទ្រឲ្យខ្ញុំទៅរៀនដែរអូនចាំទុកបងគាំទ្រអូនធ្វើរឿងត្រឹមត្រូវរហូតម្យ៉ាងបងយល់ថារៀបការគ្មានអីប្រឆាំងនឹងការរៀនទេអរគុណបញ្ហានេះគឺអូនចង់រៀបមង្គលការសាមញ្ញមួយរួចហើយទើបទៅរៀនឬក៏ចាំអូនមកពីរៀនវិញចាំរៀបពិធីមង្គលការអូនចង់ធ្វើនៅក្នុងចិត្តអូនរើសជំរើសក្រោយមិនក៏បងដឹងរឿងនេះគ្មានផតាំងវិភាគទេរឿងស្រួលអញ្ចឹងមិនពិបាកវិភាគទេគ្រាន់តែបងយល់ពីអូនទៅបានហើយដូចដែលអូនយល់ពីបងអញ្ចឹងអូនបានហៅឡងអៃឡែនមកកៅឲ្យបងអូនជាមនុស្សចង់បានល្អឥតខ្ចោះច្បាស់ជាចង់ឲ្យមានពិធីរៀបការឥតខ្ចោះមួយពួកយើងចាំកន្លះឆ្នាំទៀតចុះចាំអូនមកវិញធ្វើតាមសម្រួលអរគុណដែលបងយល់ពីខ្ញុំតែពីអ្នកទៀតមិនប្រកាសថាយល់ទេនឹកឃើញថាចិត្តបានកូនប្រសាទោះដេកលក់ក៏សោចដល់ភ្ញាក់ដែរមើលអើយអូមកវិញហើយមកពួកយើងកំណត់ពេលឲ្យពួកឯងរួចហើយមើលចុះនេះខ្ញុំមានការនិយាយជាមួយពួកប៉ាពួកឯងដឹងហើយដឹងអីទេ
អូថ្ងៃរៀបការពួកយើងពិតជាលឿនណាស់ ហើយស្មានថាពួកយើងទាំងពីរជាចាស់ល្ងីល្ងើអីពួកយើងបានជួយគិតឲ្យឯងរួចហើយ គឺថ្ងៃនេះគឺថ្ងៃសៅរ៍មិត្តភ័ក្តិសាច់ញាតិសុទ្ធទៅបានមិនខ្លាចយប់ទៀត ត្រូវហើយ ចង់និយាយពីរឿងនេះ គឺពាក់ព័ន្ធនឹងពេលវេលាខ្ញុំចង់ទៅរៀននៅអង់គ្លេសសិនចាំកន្លះឆ្នាំក្រោយចាំរៀបការ បាន មិនបានថ្ងៃដែលពួកយើងរើសគឺថ្ងៃល្អបំផុតក្នុងឆ្នាំនេះបើចាំកន្លះឆ្នាំទៀតមិនចាំដល់ឆ្នាំក្រោយខែ3ទៅហើយទេ អញ្ចឹងខែ3ទៅ ខែ3បានទេខែ3ជាខួបស្លាប់របស់ម៉ាក់អាប៉ឆុងគ្នា អញ្ចឹងខែ4ទៅ ខែ4ឆេងម៉េងរៀបការមិនកើតទេកូនល្ងងបន្ទាប់មកទៀតជាថ្ងៃខួបស្លាប់ម៉ាក់ឯងណា បន្ទាប់មកជាខួបកំណើតខ្ញុំខួបកំណើតអាប៉រួចខួបកំណើតប៉ាឯងបន្ទាប់មកគឺខែ7ជាខែខ្មោចរៀបការមិនបាន ណែអញ្ចឹងមិនត្រូវចាំដល់ឆ្នាំក្រោយខែ8ទៅហើយទេ អូមែន គឺជាចុះឡើងអស់ពេញមួយឆ្នាំ អញ្ចឹងខែ8ទៅពួកខ្ញុំមិនបានថាមិនរៀបការគ្រាន់តែយឺតមួយឆ្នាំខ្ញុំចង់ទៅអង់គ្លេសរៀនសិន កើតកូនមិនអាចពជាមួយឆ្នាំទេមិនបាន លោកតឡងនិយាយត្រូវមិនអាចយឺតបានទេត្រូវរៀបការសិន អើយបានហើយប៉ាឈប់លូឡានទៅសរុបមករឿងដែលខ្ញុំនឹងសៀវយើសម្រេចមិនអាចកែប្រែទេមិនកើតហេតុអីមិនកើតខ្ញុំថាកើតគឺកើតអ្នកដែលសៀវយើត្រូវរៀបការជាមួយគឺខ្ញុំគេរៀនឬអត់គឺខ្ញុំសម្រេចសរុបទៅសៀវយើត្រូវតែរៀនហើយពួកខ្ញុំក៏នឹងរៀបការដែរម្យ៉ាងកូនពួកខ្ញុំក៏ត្រូវតែកើតព្រមគ្នាដែរយល់ទេឯងព្រមថាកើតកូនគឺកើតបាន ហើយ ហើយ និយាយត្រូវអញ្ចឹងគឺមិនដូចគ្នាហើយ សម្រេចអញ្ចឹងចុះ បាន បាន លោកធីមមានអំណាចមែន យ៉ាងម៉េចឲ្យពួកគេកើតប្រមាណអ្នកទៅវ៉ាគ្រប់គ្នាញ៉ាំសិនទៅពេលតួឯងមកដល់មិញខ្ញុំនឹងលើកម្ហូបទាំង9មុខមកទៀតពិតមែនហើយ បងខុសនេះថ្ងៃនេះគឺនឿយហត់ហើយក ុំនិយាយអញ្ចឹងជូនដំណើរមកដាមលៀងមករំខានខ្ញុំគឺមិនទុកមុខឲ្យខ្ញុំត្រូវទេគ្រប់គ្នាហូបចុះ ត្រូវ ហូបទៅ អរគុណណែញ៉ាំមកគៀទៀត អេ ជើងនេះមិនទាន់ជាទេប្រយ័ត្នតិចទៅណែសាច់គោក៏មិនអាចញ៉ាំបានដែរប្រយ័ត្នតិចទៅ បងគេមិនបានសាច់គោក៏មិនបានឲ្យហូបអីទៅ ណែញ៉ាំ strawberry អាសិនមើលតែលោកល្អល្អន់ណា ម្ដាមទើបតែស្គាល់ខ្ញុំក្លាហានលត់ឡន់តាំងពីដើមមកម្លេះណា ត្រូវហើយនៅមុខក្រាស់ទៀតស្គាល់លោកយូរហើយតែលោកមិនដែលល្អនឹងខ្ញុំសោះហើយ ក៏ត្រូវមើលថាល្អដាក់នៅណាដែរទៅ កុំចង់ឲ្យល្អដាក់អីវេទនាណាយ៉ាងហោចណាស់ក៏ត្រូវក្រេកជើងដែរ មិនក៏និយាយពីខ្ញុំថ្ងៃនេះខ្ញុំមិនមែនជាតួឯងទេ លោកធីមម្ដាមលីង ទូឯង មកហើយ ហេទូឯងមកហើយ ទូឯង មកហើយ ហើយជុំគ្នាល្អណាស់ណ តោះ CRP មានការងារត្រូវធ្វើក៏មកយឺនឲ្យគ្រប់គ្នាចាំហើយ មិនអីទេអង្គុយមកលោកធីមអង្គុយមក អរគុណ យប់នេះគឺពួកឯងជាតួឯកទោះបីជាយប់ប៉ុណ្ណាក៏ចាំបានដែរ បើសិនជាតួឯងមកដល់ហើយខ្ញុំសូមប្រកាសពិធីជប់លៀងជូនដំណើរម្ដាមលៀងទៅរៀននៅអង់គ្លេសចាប់ផ្ដើមជាផ្លូវការហើយប៉ុន្តែមុនពេលចាប់ផ្ដើមពួកយើងមានពិធីជូនអំណោយសាមញ្ញមួយសិន Formula គឺជាអ្នកទិញនាងឆាប់យកចេញភ្លាមមកម្ដាមលៀងជូនតំណាងឲ្យពួកយើងឆាប់ទទួលយកទៅ នេះជាអំណាចបែកគ្នាដែលពួកយើងរៃលើគ្នាទិញជូនឯង អរគុណជាអ្វីទៅ Webcam មាន2 ចាប់រូបស្វ័យប្រវត្តិទៀតជូនម្ដាមនិងលោកធីមម្នាក់មួយ វ៉ា អរគុណណា គ្រប់គ្នាល្អជាមួយខ្ញុំមិនដឹងថានិយាយអីល្អទេ មិនចាំបាច់និយាយទេអ្វីដែលសំខាន់ត្រូវប្រឡងឲ្យជាប់ ពិបាកថាដែរ ពួកយើងជឿជាក់លើឯងមនុស្សខ្លាំងប៉ុណ្ណាក៏ចេះដួលសំខាន់ដួលឲ្យចេះងើបឡើងវិញបន្តដំណើរទៅមុខទៀត ហើយនាងគឺជាមនុស្សដែលដួលហើយចេះងើបមកវិញដូច្នេះអនាគតនាងប្រកាសជាវិជ្ជមាន បើគ្រប់គ្នាជឿជាក់ខ្ញុំយ៉ាងនេះខ្ញុំនឹងខំប្រឹងមិនឲ្យគ្រប់គ្នាខកចិត្តទេ ខ្ញុំមានមិត្តល្អប្រហែលអ្នកនៅអង់គ្លេសកុំភ័យរឿងដើរលេងឲ្យតែខ្ញុំប្រាប់ពួកគេធានាថានាងរៀនមិនអបសុកឡើយ អញ្ចឹងឆាប់ប្រាំមិត្តភ័ក្ដិឯងទៅឲ្យមើលថែគេផងអាទិត្យក្រោយថ្ងៃប្រហោះគេទៅហើយ គ្មានបញ្ហាទេ លឿនម្លេះចាប់ផ្ដើមចូលរៀនហើយ នៅទេតែមានមករៀនត្រៀមខ្ញុំចង់ទៅរៀនត្រៀមសិនប្រហែលធ្វើអញ្ចឹងអាចជួយបានច្រើនដូច្នេះទៅមុន2អាទិត្យ ពួកយើងពីអ្នកសុទ្ធតែចូលចិត្តរៀនដូចគ្នាមែន តែម្ដាមប្រយ័ត្នរៀនដល់ជក់ខ្ញុំមានមិត្តភក្តិម្នាក់2ឆ្នាំមុននៅបរទេសរៀនចាប់មួយវគ្គហើយចូលមួយវគ្គទៀតដល់ពេលនោះហើយនៅមិនទាន់មកវិញទេ ទុកចិត្តចុះមានអ្នកនៅហុងកុងចាំបងស្រីគាត់មិនដាច់ចិត្តនោះទេមែនទេ ថ្ងៃប្រហោះលោកធីមត្រូវឡើងតុលាការធ្វើជាសាក្សីអញ្ចឹងគ្មានអ្នកជូនដំណើរហើយ ខ្ញុំដឹងខ្ញុំចាក់ចេញតែកន្លះឆ្នាំទេមិនយូរឯណាកាន់វេលាមួយទៅគឺបានហើយសរុបទៅអ្នកណាក៏មិនបាច់ជូនដែរ លោកធីមម្ដាមលីងផឹក អរគុណអរគុណ ពួកយើងលើកជូនម្ដាមលៀងមកកាយ ល្អ ទេ ល្អ ជូនពួកឯងឆាប់រៀនចាប់មកវិញធ្វើឲ្យជួបពលីយើងកាន់តែខ្លាំង អរ ខ្លាំង គុណ ជូនកាយ បងស្រីវ៉ាលីបងណែនោះឲ្យសិភើនេះកុំយកទៅអី មែនហើយបណ្ណាល័យនៅទីនោះគួរតែមាន ច្បាស់ជាមាន ឯងដាក់ស្អីចូលទៅនឹង នេះគឺជាថ្នាំដាក់ភ្នែកបងតែងតែប្រើ
ខ្ញុំនឹងថាបងច្បាស់ចាប់ដូចជីវិតរៀនហើយដល់ពេលនោះភ្នែកនឹងឈឺវាសំនឹងបងណាមានថ្នាំកាពះទៀតបងតើអង់គ្លេសគ្មានអ្នកណារំលឹកឲ្យបងហូបបាយទេខ្ញុំខ្លាចបងឈឺកាពះឆាប់ចូលទៅមិនខុសទេ ហើយចាំមែនហើយពីមុនបងជាអ្នកមើលថែឯងរៀបចំឲ្យអញគ្រប់រឿងពេលនេះឯងមកមើលថែបងវិញ មនុស្សចេះដឹងក្តីអញ្ចឹងហើយ សៀវយើ ហ៎ យកតែឈីស៊ឺប្រហែលកញ្ចប់ទៅ ប៉ាវ៉ាលីខ្ញុំអស់កន្លែងហើយ មិនយកមិនបានទេនៅលន់ដុនខ្យល់ខ្លាំងហើយសើមឯងមិនយកតែឈីស៊ឺមិនបានទេវីវហើយណានៅខ្វះប្រេងឈីហ្វុងមួយទៀតចាំប៉ាទៅយកសិន ប៉ាខ្ញុំដាក់លេងចុះហើយ បើបងមិនចូលក៏គាត់ដេកមិនលក់ដែរ យីឯងមិនត្រឹមចេះមើលថែគេទេចេះគិតជួសគេទៀតឯងធំហើយប្រគល់ប៉ាឲ្យឯងកន្លះឆ្នាំនេះបងទុកចិត្តហើយ មិនរំខានបងទេ សៀវយើប្រេងឈីហ្វុង កុំរំខានគាត់អី អាឡូ កំពុងធ្វើអី រៀបវ៉ាលីពេលនេះឈឺក្បាលថាដាក់តែឈីស៊ឺដែលប៉ាឲ្យជុំវ៉ាលីយ៉ាងម៉េច ស្អែកទៅហើយណា ខ្ញុំដឹងស្អែកបងត្រូវឡើងតុលាការជូនមិនបានមិនបាច់ជូនទេ ស្អែកជួបអូនបានមិនបានន័យថាពេលនេះជួបអូនបានទេបងនៅក្រោមផ្ទះអូនចុះមក មិនឡើងទៅទេអី ស្អែកអូនទៅហើយច្បាស់ជារវល់រៀបចំឲ្យបានច្រើនបងមិនចង់រំខានអូនណែឲ្យអូនយកទៅអង់គ្លេស ស្អាតណាស់មានអីខ្លះ សូកូឡាខ្មៅដែលអូនចូលចិត្តបំផុតសារធាតុកាកាវ 86% ឬគ្រឿងគ្រើធ្វើវេចខ្ចប់គឺបងធ្វើទាំងអស់នៅយកមកឲ្យដល់ផ្ទះទៀត មកដបធំចង់ឲ្យខ្ញុំធាត់ដែរ បងគិតរួចហើយអូនទៅអង់គ្លេសរៀនកន្លះឆ្នាំគឺ183ថ្ងៃក្នុងនេះមាន183គ្រាប់មួយថ្ងៃមួយគ្រាប់បងធ្វើរៀងតូចបន្តិចដូច្នេះញ៉ាំមួយថ្ងៃមួយគ្រាប់មិនធាន់ទេ បងឲ្យខ្ញុំហូបមួយថ្ងៃមួយគ្រាប់ដល់ពេលហូបនៅឃើញបងពេលដែលខ្ញុំហូបអស់ពីដបនឹងដឹងថាដល់ពេលមកវិញជួបបងហ៎ បងខ្លាចខ្ញុំរៀនដល់ជក់លេងមករកបងវិញមែនទេមិនដូចបងសោះហើយលោកធីមមិនគ្មានជំនឿចិត្តអញ្ចឹង បើគេជាប្រុសធម្មតាបងច្បាស់ជាឈ្នះគេហើយ ប្រុសធម្មតាស្អី អូនទៅរៀនពីវគ្គផ្លូវចិត្តជនល្មើសដៃគូភាគច្រើនសុទ្ធតែជាឃាតកររោគចិត្តបងដឹងថាម្ដាមលៀងវក់នឹងបំបាច់ក្តីណាស់ឲ្យបងដណ្ដើមអូននឹងពូគេបងគ្មានជំនឿចិត្តថាឈ្នះពូគេមែនមិនអាចទៅរួចទេធ្វើអីនឹង បងឲ្យខ្ញុំនឹកបងរាល់ថ្ងៃខ្ញុំត្រូវថែមទំពក់មួយនៅក្នុងបេះដូងបងឲ្យបងនឹកខ្ញុំរាល់ថ្ងៃដែរ ក្មេងខ្ចីណែបងធ្វើលើសពីគ្រាប់អាចសាកញ៉ាំបានបងប្រាប់អូនណារាល់ថ្ងៃមិនថាអូនរវល់ប៉ុណ្ណាទេត្រូវតែឆ្លៀតពេលជជែកជាមួយបង អ្នកប្រើពេលបាយថ្ងៃត្រង់ធ្វើការងារមិនមែនមានតែខ្ញុំម្នាក់ទេ ខ្ញុំត្រូវអ្នករៀបរៀងទីការងារគ្មានពេលហូបបាយទេហើយចុះនាងអ្នកណាគេទៀតដែរទេ អ្នកត្រួតពិនិត្យមួយរយៈនេះរឿងក្តីច្រើនគ្មានពេលសរសេររបាយការណ៍ក៏មកធ្វើការនៅទីនេះទៅគិតថាទីនេះស្ងប់ស្ងាត់ មែននិយាយត្រូវ ប្រឹងរួមគ្នាចុះសុំទៅផងរំខានលោកបន្តិចឈ្មោះជំងឺផ្លូវចិត្តចាំងហួយចង់ភាសាអង់គ្លេសថាម៉េចទៅ Post traumatic stress disorder អរគុណមកធ្វើការទីនេះល្អមែនមានវិជ្ជានុក្រមរស់ នឹងពូកែមែនប្រាប់បីក៏អាចសៀនសក់បានដែរ ពូកែប៉ុណ្ណាទៅស្រីភិកច្រើនសិតតែចេះ តែនឹងធ្លាប់គិតទេថាបើឃាតករជាស្រីហើយប្រើស្និតសក់ជាអាវុធនោះក្រោយសម្លាប់មនុស្សរួចគឺអាចយកស្និតសក់ចេញមកពីកន្លែងខាត់ហេតុដោយមិនដឹងខ្លួនហើយ មើលទៅខ្ញុំផ្ដល់កំណត់ឲ្យលោកសរសេរសភៅហើយគួរយកថ្លៃកំណត់ដែរទេ តែនឹងកុំភ្លេចថាមិញខ្ញុំខ្លាចទៅជាវិជ្ជានុក្រមរបស់នាងយ៉ាងណាក៏ពួកយើងស្មើគ្នាដែរ ចាប់ធ្វើការទៅ តែគេថ្ងៃនេះគួរតែមានអ្នកគាំទ្រតន្ត្រី15នាក់មក វ៉ាដើរផ្សារនឹងឯងចំណេញមែន
ក្របហាត់ដែលទិញសិតតែអាចចោះថ្លៃពូកែមែន ទិញច្រើនគឺអញ្ចឹងហើយអូសារ៉ាន់អាយដល់ខ្ញុំ អាយដល់ទេ សារ៉ន សុំជើងកាត់សុំជើងកាត់អរគុណ សារ៉ន អាយដល់សារ៉ាន់ណាសារ៉ាន់សារ៉ាន់ អ្នកទាំងអស់គ្នាគ្រប់គ្នាស្រឡាញ់ខ្សែកត្បូងឬកសារ៉នដែរទេ ស្រឡាញ់ ស្រឡាញ់ល្អហើយសារ៉នមិនអញ្ចឹងប្រាប់គ្រប់គ្នាថាខ្សែកនេះមានចំណុចអ្វីពិសេសដែរទៅ បាទខ្សែកនេះឈ្មោះទេពអប្សរក្តីស្រឡាញ់ខ្ញុំឆ្នៃម៉ូដបែបផ្ទាល់គឺចង់ផ្ដល់ក្តីស្រឡាញ់ឲ្យគ្រប់គ្នា កម្មវិធីថ្ងៃនេះត្រូវនឹង សារ៉ាន់ស្អាតខ្លាំងណាស់ គេពិតជាស្អាតមែនហើយ មែនហើយខ្សែកមួយនេះពិតជាស្អាតណាស់ប្រាក់ដែលបាននៅក្នុងកម្មវិធីផ្សព្វផ្សាយថ្ងៃនេះនឹងបរិច្ចាគឲ្យក្មេងៗដែលមិនបានរៀនសូត្រសង្ឃឹមថាក្មេងៗអាចមានឱកាសទទួលការអប់រំគ្រប់គ្នាគ្រប់គ្រងខ្ញុំទេគ្រប់គ្រង គ្រប់គ្រងខ្ញុំគ្រប់គ្រងនេះ អ្នកគ្រប់គ្រងដែលមានក្តីស្រឡាញ់ដូចអ្នកគ្រប់គ្នាច្បាស់ជាមានចិត្តសប្បុរសដូច្នេះការទិញនៅថ្ងៃនេះអាចទទួលបានការសញ្ញារបស់សារ៉នគឺសញ្ញាផ្ទាល់អ្នកទិញរួចអាចតម្រង់ជួននៅទីនេះបានគឺដើម្បីយកសញ្ញាផ្ទាល់សូមអញ្ជើញ ពួកយើងទៅទិញបាន កុំជឿម្នាក់ម្ដងចាប់ផងតម្រង់ជួរអរគុណ តាមលំដាប់លំដោយធ្វើឲ្យត្រង់មកមួយគង់ទៅបានសញ្ញាទេ យកសញ្ញា អាប់លុយសិន ធ្វើឲ្យត្រង់មក អរគុណណា សារ៉ាន់ខ្ញុំឈ្មោះហ្វមយូឡាចូលចិត្តស្ដាប់នាងច្រៀង អ ណា រគុណ ខ្ញុំឈ្មោះអ៊ី សួស្ដីយប់ស្អែកពួកនាងមកមីនីខុនសឺតខ្ញុំទេ ខ្ញុំចង់មកណាតែខ្ញុំបំពេញហ្វមច្រើនហើយនៅតែចាប់មិនបានសម្បត្តិ អេប្រយ័ត្នផងទៅ មិនអីទេអេ មិនអីទេ មិនអីល្អហើយអេខ្ញុំសុំទោសនាងជំនួសហ្វេនខ្ញុំផងលេងឲ្យសប្បាយក្នុងខុនសឺតនៅយប់ស្អែក ពីសន្លឹកនេះអរគុណ កុំគួសាំណែ បាយបាយ បាយបាយ ខ្ញុំបានសម្បត្តិទៅខនសឺត គេ សារ៉ាន់ ចិត្តល្អមែន មែនហើយគេស្អាតហើយចិត្តល្អទៀតអញ្ចឹងបានជាមានអ្នកគាំទ្រគេច្រើនត្រូវហើយស្អែកឯងបន្ថែមម៉ោងយប់ផងទៅមើលជាមួយគ្នាទេ អូសារ៉ន សួស្ដីសុំទោសមិញនេះមានហ្វេនមកក្រុមមកចង់ថតនឹងពួកគេរួចចាំមកដូច្នេះទៅយើង អូមិនទេឮថានាងដើម្បីជួយក្មេងម្នាក់ឈ្មោះសៀវអ៊ីងមានមហារិទ្ធក្របឈាមនាងបានបរិច្ចាគឈាមនៅខួរឆ្អឹងមែនទេ មិនក៏លោកដឹងបានដំណឹងលឿនមែន មែនហើយហេតុអីបានជានាងជួយសៀវអ៊ីងតើពួកនាងស្គាល់គ្នាមែនទេ អត់ទេតាមពិតខ្ញុំឃើញរឿងនេះនៅក្នុងអ៊ីនធឺណិតគ្រប់គ្នាដឹងហើយថាក្មេងតូចមានជំងឺគួរអាណិតណាស់ហើយម៉ាក់គេក៏ប្រកាសថាចង់រកអ្នកដែលមានខួរឆ្អឹងដូចសៀវអ៊ីងហើយខ្ញុំក៏បរិច្ចាគឈាមតែខ្ញុំគ្រាន់តែធ្វើរឿងដែលគួរធ្វើប៉ុណ្ណោះមិនស្មានថាគ្រប់គ្នាដឹងលឿនអញ្ចឹងទេកុំយល់ច្រឡំថាខ្ញុំយករឿងនេះផ្សព្វផ្សាយពាណិជ្ជកម្មអីណា ចុះបើខួរឆ្អឹងត្រូវគ្នានាងអាចបរិច្ចាគឲ្យគេដែរមែនទេ មែនហើយខ្ញុំក៏សង្ឃឹមថាខួរឆ្អឹងខ្ញុំអាចជួយសៀវអ៊ីងបានដែរបើគ្រប់គ្នាបានដឹងហើយសង្ឃឹមថាពួកលោកជួយចុះផ្សាយរឿងដែលសៀវអ៊ីងត្រូវការខួរឆ្អឹងនេះនឹងមានអ្នកទៅពិនិត្យឈាមកាន់តែច្រើនអញ្ចឹងសៀវអ៊ីងនឹងឆាប់រកខួរឆ្អឹងដែលត្រូវការបានហើយ សារ៉ននាងចិត្តល្អអញ្ចឹងពិនិត្យឈាមឲ្យបរិច្ចាគខួរឆ្អឹងទៀតអញ្ចឹងនាងបំពេញការបរិច្ចាគសេរីរឿងហើយ មែនហើយសារ៉នបំពេញតាំងពីឆ្នាំមុនគេល្ងងមែនបើគេចង់ធ្វើអីអ្នកណាក៏រារាំងគេមិនបានដែរដូចជាទៅមើលក្មេងៗនិងមនុស្សចាស់ទោះរវល់យ៉ាងណាក៏ឆ្លៀតពេលទៅ បាន ដែ ហើយ រ បានហើយកុំនិយាយអញ្ចឹងអីរីអ៊ីចិត្តណាស់ ណែគ្រប់គ្នាឃើញទេសារ៉នគឺអញ្ចឹងឯងធ្វើរឿងល្អមិនចង់ឲ្យអ្នកផ្សេងដឹងសារ៉នចិត្តល្អអញ្ចឹងគ្រប់គ្នាសរសើរគេឲ្យល្អបន្តិចទៅអាណិតគេណា អញ្ចឹងថតរូបសិនទៅ បាន ណាមីងຕົករៀបចំរួចហើយមិញក្រែងមីងថាបលាក់រួចហើយមែនទេ អាយ៉ាមែនហើយចប់ហើយជើងកងាន់នេះមិនដឹងរួចហើយនៅអាយ៉ា យ៉ាងម៉េចហ្នឹងមិនអីទេ ហាពេលព្រឹកមិញពេលភ្ញាក់ឡើងចេះតែយល់ថាមានរឿងពាក់ស្បែកជើងសោះចេះតែរអិលដួលមិញអ្នកស្រីជូទេប្រាប់ថាថ្ងៃនេះមានមិត្តភក្តិ3នាក់នឹងមកហូបអីដូច្នេះក៏បញ្ញាពេកទៅ តាមពិតណាមីងមិនធ្វើក៏បានដែរតើ បដិសេធនឹងអ្នកស្រីជូយ៉ាងម៉េចគាត់ជាភ្ញៀវចាស់នៅណែនាំភ្ញៀវជាច្រើនឲ្យមីងទៀតថ្ងៃនេះគិតថាបងសៀនអាចមកជួយបានមិនស្មានថាកូនប្រុសគាត់ឈឺមកមិនកើតហ្វមញូឡាទៅមើលខុនសឺតទៀតហើយកើតឡើងស្របគ្នាអញ្ចឹងច្បាស់ជាមានរឿងអីហើយ មិនអីទេមានខ្ញុំជួយគ្មានអីខុសទេ ហ
យីក្រែងថ្ងៃនេះឯណាត់នឹងអាសេមហូបអីហ៎រំសាយវិញមិននឹងកើតទៅ អញ្ចឹងទើបហៅថាបងប្អូនខ្ញុំមិនហៅគេមកជួយទុកថាសំណាងណាស់ទៅហើយ អូខេអេអ្នកស្រីជូមកហើយ បាទ អ្នកស្រីជូស្វាគមន៍មកអង្គុយទៅ អរគុណ អញ្ចឹងអង្គុយ ចាំខ្ញុំណែនាំឲ្យស្គាល់ ចា ម្នាក់នេះគឺអ្នកស្រីវាងនេះគឺអ្នកស្រីលីនោះគឺអ្នកស្រីម៉ា អញ្ចឹងអង្គុយផឹកតែសិនទៅ អេថ្ងៃនេះអាយវ៉ែនជួយដែរ មែនហើយ អាយវ៉ែនណាជាក្មួយប្រុសបងខននេះ អរគុណ មិនមែនទេដឹងចុងភៅប្រុសអញ្ចឹងហូបកើតដែរ អ្នកស្រីម៉ាពូកាយលេងសើចមែន មែនហើយប្អូនបងខននេះធ្វើឆ្ងាញ់ខ្លាំងណាស់ធានាថាញ៉ាំរួចគឺចង់ញ៉ាំទៀត អរគុណ ហូបអីនៅកន្លែងអញ្ចឹងហូបមិននឹងចូល កន្លែងអញ្ចឹងយ៉ាងម៉េច គឺផ្ទះចាស់ក្រតែជួសជុលបន្តិចបន្តួចក៏ទុកថាជាផ្ទះស្អាតនឹងណាយ៉ាងម៉េចអាចហូបបានហើយនៅហូបរួចនឹងឆាប់ទៅវិញកន្លែងអត់អញ្ចឹងខ្ញុំពិបាកអង្គុយជាប់ណាស់ អូតាមពិតអ្នកស្រីម៉ាជាម៉ាក់ធំរបស់អាបែល ដូច្នេះបន្តិចទៀតមិនថាគេវាយតម្លៃមកហូបមីងយ៉ាងម៉េចមិនពាក់ព័ន្ធអ្វីឡើយព្រោះគាត់មិនពេញចិត្តអាបែលហើយខ្ញុំជាមិត្តភក្តិអាបែលទើបគាត់ចង់មកករឿង អញ្ចឹងបានជាទើបចូលមកមិនពេញចិត្តនឹងឯងគ្រាន់តែមីងឃើញគេក៏ដឹងថាគេពឹសពុលមិនមែនមនុស្សល្អដែរ គាត់ស្ដីឲ្យគេបើស្ដីឲ្យគេមិនឈ្នះគាត់មិនឈប់ឡើយខ្ញុំដឹងថាមីងមិនពេញចិត្តអ្នកដែលថាធ្វើដៃមីងមិនកើតដូច្នេះខ្ញុំក៏ប្រាប់មីងមុនទៅ បានហើយទុកចិត្តចុះមនុស្សយ៉ាងម៉េចក៏មីងធ្លាប់ជួបដែរមីងទ្រាំបានម្យ៉ាងត្រូវទុកមុខឲ្យអ្នកស្រីជូដូច្នេះតែទៀតតួគេនិយាយអីក៏មីងទុកថាគេច្រៀងចម្រៀងចុះ អរគុណ កុំគួសម អ្នកស្រីជូពូកាណែនាំមែនមកហូបនៅទីនេះពិតជាឆ្ងាញ់មែន ឆ្ងាញ់ប៉ុណ្ណាទៅឯងហូបរបស់ល្អតិចពេកទើបយល់ថាឆ្ងាញ់បើប្រៀបនឹងហាងកូនប្រុសខ្ញុំគឺខុសគ្នាដាច់ អ្នកស្រីម៉ាហាងកូនប្រុសអ្នកស្រីបើកវិញហើយនៅឮថាមួយរយៈមុនមានបញ្ហា បើកវិញហើយបើគ្មានអ្នកខ្លះបង្ករឿងត្រូវផ្អាករកស៊ីមួយរយៈទេបើកហាងសាខាបាត់ទៅហើយ គ្រប់គ្នាផឹកតែក្តៅសិនទៅ អរគុណ អរគុណយ៉ាងម៉េចដែរថ្ងៃនេះត្រូវមាត់ទេ ឆ្ងាញ់ខ្លាំងណាស់ពិសេសគូហួយឈឺធ្វើបានឆ្ងាញ់ខ្លាំងណាស់ អញ្ចឹងហ៎បើអ្នកមិននិយាយខ្ញុំមិនចាប់អារម្មណ៍ព្រុយត្រីនីងតូចណា ចាំលើក្រោយប្រើព្រួយត្រីធំជាងនេះអត់ទេខ្ញុំគិតថាឆ្អឹងស្រួយឈិនភីនេះពិសេសណាស់ មែនហើយមានតែឆ្អឹងទេគ្មានរសជាតិឈិនភីឡើយឈិនភីនាងទិញនៅឯណាទៅទិញទំនិញថោកយកមកមែនទេ គឺប៉ាវហ៊ឺនឹងជើងកងានធ្វើបានទុនខ្លាំងណាស់ មិនមែនទេដឹងរឹងជាងស្បែកអ្នកផងនៅថាទុនណែ ខ្ញុំចំហុយពេញមួយយប់ណា អ្នកមីងមិនចាំបាច់បកស្រាយនឹងមនុស្សអញ្ចឹងទេគាត់កំពុងតែបង្ករឿងច្បាស់ណាស់អូអ្នកស្រីម៉ាមិនដែរទេបើអ្នកមិនពេញចិត្តនឹងមកហូបពួកខ្ញុំអញ្ចឹងមិនអញ្ចឹងទៅហូបនៅហាងកូនប្រុសអ្នកមីងទៅអូត្រូវហើយគេមានអាជ្ញាប័ណ្ណអាជីវកម្មហើយណា ឯងនិយាយអីយើងថាទីនេះគ្មានអាជ្ញាប័ណ្ណទៅត្រូវជឿថាយើងប្តឹងឯងទៅក្រសួងចំណីអាហារទេធ្វើឲ្យដល់ពួកឯងរលំ វ៉ាចាំបាច់ដល់ម្លឹងដែរ ច្បាប់គ្រប់គ្រងផ្ទះបាយឯកជននៅដំណាក់កាលដំបូងនៅឡើយខ្ញុំមិនដឹងថាអ្នកអាចប្តឹងពួកយើងពីបទអ្វីខ្លះទេចេះប្តឹងគឺជារឿងត្រឹមត្រូវតែមុនពេលប្តឹងគួរតែឆែកមើលឲ្យបានច្បាស់ថាខាងគេជាអ្នកខុសឬក៏ខាងខ្លួនឯងជាអ្នកខុសម្យ៉ាងទៀតអ្នកចូលចិត្តប្រើពាក្យ3ម៉ាត់ឲ្យគេពេលនេះខ្ញុំជូនអ្នក4ម៉ាត់វិញចុះ 4ម៉ាត់អីទៅទុកទឹកមាត់ទៅ កុំធ្វើរឿងខូច ខ្ញុំដឹងខុសគេខុសឯង ត្រូវណាស់ ណែមិនមែនខ្ញុំថាអ្នកទេទាំងនេះសុទ្ធតែជាមិត្តភក្តិអ្នកមើលដល់ខ្លួនឯងចុះពួកគាត់ដូចជាយល់ពីអ្នកច្បាស់ណាស់ ចាំមើលថាពួកឯងពេលណារលំ សុំទោសផងគេតែងតែអញ្ចឹងខ្ញុំទ្រាំនឹងគេយូរហើយ យ៉ាងច្រើនថ្ងៃក្រោយពួកយើងបាត់គ្នាម្នាក់ទៅ អាយវ៉ែន ហើយខ្ញុំទើបរៀនរួចស្មានថានាងមិនមកមិនអញ្ចឹងញ៉ាំជាមួយគ្នាទៅ គួរតែខ្ញុំប៉ែលោកហូបវិញទៅត្រី
ជប់មិញម៉ាក់ធំថាទៅកន្លែងបងខននេះហូបអីហូបមិនឆ្ងាញ់ទេ មិនក៏នាងដឹង ព្រឹកមិញគាត់ទេមកម៉ាក់ខ្ញុំប្រាប់ថាលោកបញ្ឆោតឲ្យមិត្តភក្តិគាត់ជេរគាត់ថាខុសគេ សុំទោសផងគាត់បង្ករឿងមុនទើបខ្ញុំទ្រាំមិនបានតែមិត្តភក្តិគាត់ថាអីខ្ញុំធ្វើអីមិនបានទេតែតាមពិតទៅគាត់និយាយតាមត្រង់ទេតែមិនស្មានថាគាត់រំខានដល់មីងខ្ញុំសុំទោសផង មិនបានបន្តលោកទេខ្ញុំច្បាស់ជាដឹងថាគាត់គួរឲ្យធុញប៉ុណ្ណាតាមពិតខ្ញុំលើលោកថាគាត់ខុសគេអញ្ចឹងសប្បាយចិត្តណាស់ មែនទេ ដូច្នេះខ្ញុំត្រូវរៀនតាមលោកធ្វើយ៉ាងម៉េចមិនបាច់ចាត់ការខ្លួនឯងក៏ធ្វើបាបគេបានចាំណាត់គ្នាញ៉ាំអីបង្រៀនខ្ញុំទៅ អញ្ចឹងបានប៉ុន្តែធ្វើតាមបែបចិនឬក៏បែបអង់គ្លេសទៅ បែបចិនស្អីទៅ ណែបែបអង់គ្លេសគឺចេញលុយរៀងខ្លួនបែបចិនមានទៅមានមកបានន័យថានាងប៉ាវខ្ញុំប៉ាវនាង ខ្ញុំឲ្យលោកបង្រៀនធ្វើតាមបែបចិនចាស់ អញ្ចឹងអរគុណហើយមក តែមុនពេលប៉ាបាយលោកអាចធ្វើរឿងមួយសិនបានទេ ធ្វើអី សម្ដែងទិដ្ឋភាពម្សិលមិញឲ្យខ្ញុំមើលម្ដងទៀត វ៉ាគ្នាច្រើនណាស់បាក់មុខណាថ្ងៃក្រោយទៅថ្ងៃក្រោយបើជួបម៉ាក់ធំនាងទៀតនឹងសម្ដែងឈុតដែលល្អមើលឲ្យនាងមើល ល្អណាស់ ជួយផងមានមនុស្សទេជួយផងជួយផង ណែនាងហើយមានអីណែនាងចាំបាច់ហើយណែនាងណែវីខ្ញុំចប់ពីជួនហោះហើយក៏ដែរចូលក្នុងភូមិមកដល់ទីនេះលឺស្រីម្នាក់ស្រែកឲ្យជួយពេលនោះខ្ញុំភ័យខ្លាំងណាស់ហើយខ្ញុំមិនដឹងថាមានអ្វីកើតឡើងនោះទេក៏លឺសំឡេងផាំងមួយទៀតក្រោយមកគឺស្រីម្នាក់នោះក៏បានដួលហើយខ្លួនពោះពេញទៅដោយឈាមក៏ស្លាប់ទៅខ្ញុំមិនដឹងថាគឺជានរណាគឺជាតារាស្រីឈ្មោះសារ៉ុន ម្ដាមម៉ា លោកធីម យ៉ាងម៉េចហើយ នេះរបបគឺតារាចម្រៀងស្រីគួរសៀលលេងហើយសារ៉នគួរតែត្រូវគេវាយឆ្មក់ក្នុងផ្ទះឬរត់ចេញមកប្រហែលជាដាក់ដល់ក្បាលឡានក៏ស្លាប់លោកធីមខ្ញុំត្រូវប្រមូលផុសតាំងសិន អ្នកកសែតច្រើនលំផងមែនហើយសារ៉នជាអ្នកល្បីអញ្ចឹងបន្តិចទៀតនឹងមានអ្នកកសែតច្រើនជាងនេះទៀត ខ្ញុំក៏ចង់ដឹងដែរ សារ៉នរមួលខ្លួនដែរទេអ្នកណាជាអ្នកបាយគេទៅ លោកសំខាន់សិនទៅ ថយក្រោយ សូមគ្រប់គ្នាថយក្រោយអរគុណ លោកធីមរកឃើញស្នាមស្បែកជើង ទំហំស្នាមស្បែកជើងនេះមិនសូវធំប្រហែលលេខ5ដល់6គួរតែជារបស់មនុស្សស្រីម្យ៉ាងជំហានធំណាស់ពេលនោះគួរតែរុន ជួយផងជួយផង គួរតែស្នាមជើងសារ៉នរត់ចេញមក ខ្ញុំថាមិនមានគេតែម្នាក់ទេ តែមានស្នាមជើងតែមួយទេ មើលចុះស្នាមជើងឆ្វេងគឺត្រង់ទៅមុខតាមកាយវិការរត់ប្រកក្តីតែមើលជើងស្ដាំទៅម្ដងចេញក្រៅម្ដងចូលក្នុងស្មើនឹង90ដឺក្រេនៃជើងឆ្វេងអញ្ចឹងបានន័យថា ប្រហែលពេលរត់គឺគេងាកក្រោយ មែនហើយប្រហែលជាមានអ្នកកំពុងតាមគេ ជួយផងជួយផង ម្យ៉ាងទៀតស្នាមជើងមានទឹកគួរតែឆ្លងកាត់កន្លែងដែលមានទឹក ម៉ាដាមនៅទីនេះមានធ្លុកភក់មួយមានស្នាមស្បែកជើងទៀត ត្រង់នេះមានស្នាមស្បែកជើងផ្សេងមួយទៀតជំហានក៏ធំបញ្ជាក់ថាម្នាក់នេះពេលនោះកំពុងតែរត់ស្នាមជើងនេះនៅក្បែរធុងសម្រាមបានន័យថាពេលនោះម្នាក់នេះបានរុញធុងសម្រាមក្រោយមកក៏រត់ទៅម្ខាងទៀតមិញសាស័យប្រាប់ថាពេលគេលឺសារ៉នស្រែកឲ្យជួយបន្ទាប់មកលឺសំឡេងផាំងទើបឃើញសារ៉នចេញមក ជួយផងជួយផង ស្នាមស្បែកជើងនេះគឺលេខ8ទៅ9អាចជារបស់អ្នកដែលវាយឆ្មក់សារ៉ន គ្នាថាពេលមកដល់ឃើញទ្វាររបស់ស្រាប់ លោកធីមម៉ាដាមខាងផ្នែកពិនិត្យថាកញ្ចៅដៃលើទ្វាររញ៉េរញ៉ៃបូកថែមទាំងខាងលើមានឈាមទៀតដូច្នេះត្រូវទៅវិញវិភាគកញ្ចៅដៃសិនទើបដឹងពីលទ្ធផលវ៉ាអាចកំបាំងស្អីទៅទើបត្រូវដុតឲ្យឆេះទាំងអស់អញ្ចឹង ក្រុមអ្នកកសែតច្រើនអញ្ចឹងបើខ្ញុំជាមនុស្សសាធារណៈក៏ដុតចោលដូចគ្នាដែរដើម្បីកុំឲ្យគេរកឃើញរឿងផ្ទាល់ខ្លួននឹងណាអាសិនជួយចាក់ចេញឲ្យខ្ញុំ អរគុណឈប់សិន ឮថាសារ៉នចេះធ្វើភ្លេងនឹងប៉ារ៉ូល
តាមពិតគឺជាការពិត លោកតាំងគិតថាស្រីស្អាតគ្មានខួរក្បាលការពិតបញ្ជាក់ថាស្រីស្អាតជាច្រើនស្អាតហើយឆ្លាតទៀត នាងនិយាយពីខ្លួនឯងទេដឹង លោកមិនមែនមិនដឹងទេ មើលទៅទីនេះគ្មានការតដៃនឹងគ្នាធ្ងន់ធ្ងរទេ លើអ្នកចិត្តខាងថាសរននៅម្នាក់ឯងមិនដែលបាក់ទ្វារបង្អួចម្យ៉ាងក្នុងបន្ទប់ក៏គ្មានស្លាកស្នាមការលួចអ្វីដែរឃើញអីហ៎ អ៊ីវ៉ាន់ទីនេះមានស្នាម2 លោកធីមដុកទ័រគូកំពុងទៅយក DNA របស់អ្នករបួសនៅក្នុងពេទ្យខ្ញុំត្រូវតែមើលបន្តិចវាសិនអាសិននៅទីនេះហើយ ខ្ញុំនឹងប្រាប់ Ivan ឲ្យទៅពេទ្យយកឲ្យអ្នករបួសទៅពិសោធន៍ពួកនាងទៅជួបគ្នាទីនោះចុះ ទីនេះប្រកុលឲ្យលោកហើយអរគុណ មិនគូសំទេ រំខានហើយអរគុណ អូនយ៉ាងម៉េចហ្នឹង យ៉ាងមិននឹងមកអីទេហ៎ មិនអីទេ មិនអីទេឈាមងាយនឹងបាច់ចេញពីគ្នាខ្ញុំដោះស្រាយបាន នាងឈរត្រូវខ្ញុំមិនចាំបាច់ចាត់ចែងទេ ប្រយ័ត្នទៅមករបស់លោកធ្វើឲ្យខូចផុសតាំង ទីនេះថតមិនបានទេកុំថតអី សុំទៅផងជាបន្តិចប៉ូលីសធ្វើការ ជាគីដែលជា manager សរនពេលនេះសរនយ៉ាងម៉េចទៅហើយហេតុអីក៏អញ្ចឹងគេធ្វើរឿងអីឲ្យទាស់ចិត្តមែនទេរបួសគេយ៉ាងម៉េចទៅហើយអត់ត្រូវ អរគុណដែលគ្រប់គ្នាបារម្ភពីសារ៉នខ្ញុំទើបតែមកមិនទាន់ដឹងពីស្ថានភាពគេទេសុំទោស សូមប្រាប់ពួកយើងតិចមកលោកសូមប្រាប់តិចមកមិនដែរសូមប្រាប់តិចមក ខ្ញុំដឹងថាគ្រប់គ្នាផ្ទះសាតែខ្ញុំមិនដឹងស្ថានភាពមែនខ្ញុំត្រូវចូលទៅមើលគេសិនទើបអាចបកស្រាយប្រាប់គ្រប់គ្នា ម៉ាដាម រឿយរាល់ហើយ ខ្ញុំបានយកខោអាវគេដើម្បីទៅពីនឹង ខ្ញុំបានយក DNA និងថតរូបគេរួចហើយ របួសសរនយ៉ាងម៉េចហើយ មិនអីទេតែឃើញកោដៃនឹងស្មាគេសុទ្ធតែរបួសហើយថ្ងាសមានស្នាមរបស់ធ្ងន់វាយលើពេលដែលធ្វើរបាយការណ៍រួចចាំខ្ញុំឲ្យនាងចុះ អរគុណខ្ញុំចូលទៅសួរចម្លើយគេសិន មិនទាន់បានទេ ហេតុអី មុននេះគេភ័យខ្លាំងពេកអារម្មណ៍មិននឹងណពេទ្យបានចាត់ថ្នាំរងាប់អារម្មណ៍ឲ្យគេហើយឲ្យគេដេកសិនរួចឲ្យចាំសួរចម្លើយ បានអញ្ចឹងខ្ញុំទៅសួរ manager សិន ពួកយើងទៅសិនហើយអញ្ចឹង អង្គុយមកម៉ាដាមមានរឿងអីអាចសួរខ្ញុំបានខ្ញុំនឹងព្យាយាមជួយ ដៃលោករបួសដោយសាររបៀបមិនដែរ យប់នោះមិនប្រយ័ត្នធ្វើឲ្យបែកកែវទើបត្រូវរបួសទៅ របួសនៅផ្ទះសរននេះ មែនហើយយប់មិញខ្ញុំទៅរកសារ៉ននៅផ្ទះដើម្បីពិភាក្សាការងារនៅថ្ងៃក្រោយពេលផឹកអីខ្ញុំមិនប្រយ័ត្នក៏ធ្វើឲ្យបែកកែវស្រាធ្វើឲ្យរបួសទៅ ងាយមកឡងផងហ៎ ហឹម ចាលោកចាក់ចេញនៅម៉ោងប្រហែលរួចតាណាទៀត ម៉ោង 8 ជាងខ្ញុំចាក់ចេញរួចក៏ទៅផ្ទះ ចាំមានអ្នកឃើញលោកទៅដែរ ខ្ញុំ ទេ នៅម្នាក់ឯងម៉ាដាមនាងមិនបាច់សង្ស័យខ្ញុំទេសារ៉នគឺខ្ញុំធ្វើឲ្យល្បីខ្ញុំបោះទុនលើខ្លួនគេច្រើនណាស់គេបាត់សក់មកសរសៃក៏ខ្ញុំឈឺចិត្តដែរខ្ញុំមិនអាចធ្វើបាបគេទេ តែលើថាកិច្ចសន្យាពួកលោកដូចជាមានបញ្ហាអាចប្រតែមានអ្នកចាំដណ្ដើមសរនដូច្នេះយប់មិញពួកលោកនិយាយគ្នាមិនត្រូវក៏មានរឿងដែរទេ ម៉ាដាមទាំងនេះសុទ្ធតែអ្នកកាសែតសរសេរមិនមែនជាការពិតទេខ្ញុំត្រូវគ្នានឹងសារ៉នតាំងពីដើមមកម្យ៉ាងខ្ញុំមិនខ្លាចប្រាប់នាងនោះទេសារ៉នព្រមចុះកិច្ចសន្យានឹងខ្ញុំ3ឆ្នាំខ្វះតែសញ្ញាប៉ុណ្ណោះ បើពួកលោកត្រូវគ្នាអញ្ចឹងស្អីក៏គេប្រាប់លោកដែរចាលោកដឹងថាគេមានធ្វើឲ្យអ្នកណាតូចចិត្តឬទទួលការងារមានបញ្ហាអ្វីដែរទេ អត់ទេសារ៉នចិត្តល្អនឹងគេណាស់មិនអាចឲ្យគេទាស់ចិត្តទេខ្ញុំធ្វើវិស័យនេះច្រើនឆ្នាំគ្រប់រឿងសិតតែប្រយ័ត្នរឿងទទួលការងារមិនអាចមានបញ្ហាទេ ចាគេមានមិត្តប្រុសឬមានបញ្ហាស្នេហាអីទេ ម៉ាដាម manager ពេលនេះមិនដូចពីមុនឡើយពួកយើងមិនអាចហាមឃាត់អ្នកសិល្បៈមិនឲ្យមានស្នេហាទេគ្រាន់តែគេមិនដែលប្រាប់ខ្ញុំថាមានមិត្តប្រុសឡើយម្យ៉ាងខ្ញុំក៏មិនដែលឃើញដែរ
គេគ្មានមិត្តប្រុសតែមានអ្នកគាំទ្រច្រើនអាចនឹងមានអ្នកឆ្លក់វង្វេងខ្លាំងរំខានសរនដែរទេ មានម្នាក់ពីរនាក់ដែរតែខ្ញុំមិនសូវស្គាល់ពួកគេទេរឿងនេះពួកនាងអាចសួរលោកវីសបានគេដឹងច្បាស់ អាឡូវីជាអ្នកណា គេជាជំនួយការរបស់សរន សរនមានស្នេហាស្មោះស្ម័គ្រណាស់សរនទៅណាពួកគេទៅនឹង ពួកគេមានទាំងធ្វើផ្ដេសផ្ដាសដែលរំខានដល់សរនឬក៏អត់ ដូចជាអត់មានទេពួកគេស្ដាប់បង្គាប់ណាស់ឲ្យតែបានជប់សរនគឺសប្បាយចិត្តមានកម្មវិធីខ្លះពួកគេចេញមកជួយធ្វើសណ្ដាប់ធ្នាប់ទៀត ស្បែកជើងនេះលេខពី8ដល់9ប្រហែលជាអ្នកដែលវាយឆ្មក់សរនហើយ លោកពេលស្បែកជើងលេខប្រមាណ 8កន្លះ យប់មិញលោកទៅផ្ទះសរននេះ ម៉ែណាខ្ញុំជាជំនួយការតែងតែទៅទទួលគេនិងចេញចូលផ្ទះគេណា ចាស់តំណែងតំណងលោកនឹងគេយ៉ាងម៉េចដែរ គឺល្អណាស់គេគឺជាមនុស្សល្អមានចិត្តមេត្តាហើយក៏ជាថ្នាក់លើល្អម្នាក់ដែរ ទូរស័ព្ទលោករមិនឈប់លើកសិនទេ សុំទោសកុំចិត្តទៅមកបានទេប្រាប់ឲ្យថាមិនទាន់ដឹងចាំប្រាប់វិញប៉ណ្ណឹងចុះ ថ្នាក់លើមានរឿងជំនួយការច្បាស់ជារវល់មានអ្នកទេមកច្រើនមែន ម៉ែណៃគឺអ្នកកសែតខ្ញុំត្រូវស្មុគស្មាញប្រហែលខែទៀតមានអ្វីត្រូវសួរទៀតទេម៉ាដាមបើគ្មានទេខ្ញុំធ្វើការងារហើយ អស់ហើយអរគុណ អរគុណ ចូលមក នៅនាងគួសៀលីងខ្ញុំជាអន្តការនៅក្រុមក្តីកម្រិតធ្ងន់នៅសៀវជាឡុងគេជាមករួមការងារខ្ញុំសួស្តី សួស្តី ខ្ញុំដឹងថានាងទៅភ្នាក់ឡើងហត់ណាស់តែដើម្បីសុវត្ថិភាពនាងខ្ញុំចង់ឆាប់បានចម្លើយពីនាងដើម្បីឆាប់រកអ្នកវាយឆ្មក់នាងឲ្យឃើញ បានគ្មានបញ្ហាទេ អ្នកនាងគួរ ហើយខ្ញុំសរនទៅបានហើយ អូខេសារ៉នយប់មិញមានរឿងអ្វីកើតឡើងទៅអ្នកណាធ្វើឲ្យនាងរបួស យប់មិញខ្ញុំដេកមិនលក់ដេកលើក្រែយូរណាស់នៅតែមិនលក់ទៀនរហូតដល់មេឃភ្លឺខ្ញុំក៏ងើបឡើងខ្ញុំឃើញក្តារភ្លេងចាស់5មិនកើតក៏ចង់បោះចោលតែមិនចង់ឲ្យអ្នកកសែតឃើញសរសេរផ្ដេសផ្ដាសដូច្នេះក៏ដុតចោលពេលដែលឆេះចិត្តអស់ខ្ញុំក៏ឮសំឡេងនៅជាន់ក្រោមរួចក៏ចុះទៅមើលពេលចុះទៅដល់ក៏ឃើញទ្វារកញ្ចក់បើកខ្ញុំយល់ថាចម្លែងខ្ញុំក៏គិតថាពេលយប់ភ្លេចបាត់ឬមួយក្រោយមកក៏យល់ថាខាងក្រោយមានមនុស្សខ្ញុំក៏បែកក្រោយគេក៏បែកខ្ញុំជួយផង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  លឺហើយអ្នកនាងចាំមិនហើយអ្នកនាង ពេលដឹងខ្លួនឡើងក៏នៅក្នុងមន្ទីរពេទ្យ ចេះកំបិតចិត្តផ្លែឈើវិញ កំបិតចិត្តផ្លែឈើ ពួកខ្ញុំឃើញកំបិតចិត្តផ្លែឈើមានជាមួយនៅក្នុងផ្ទះនាង ហ៎ខ្ញុំមិនដឹងទេប្រហែលខ្ញុំភ័យពេកក៏លើកកំបិតនោះឡើងបំភ័យគេឬក៏អាចឈុតប៉ះចំគេហើយពេលនោះរញ៉េរញ៉ៃណាស់ខ្ញុំចាំមិនសូវច្បាស់ទេ ចាស់នាងមានស្គាល់អ្នកវាយឆ្មក់នាងដែរទេ មិនឃើញទេគេនៅពីក្រោយខ្ញុំមិនទាន់ឃើញមុខគេច្បាស់ផងគេក៏វាយខ្ញុំដូច្នេះខ្ញុំមិនដឹងថាមុខមាត់គេយ៉ាងម៉េចទេ មិញខ្ញុំនិយាយនឹងមែនចាស់នាងគេថាយប់មិញទៅផ្ទះនាងធ្វើបាយកែមួយមែនទេ មែនហើយនៅរបួសដៃគេទៀតខ្ញុំរអៀសចិត្តណាស់ ចាស់លវីយប់មិញក៏មានទៅផ្ទះនាងទេ មានគេជាជំនួយការខ្ញុំគេជូនខ្ញុំទៅផ្ទះម៉ាដាមនាងដឹងទេពួកគេពីរនាក់នេះលវីនិងជាគីល្អជាមួយខ្ញុំណាស់មិនអាចធ្វើបាបខ្ញុំទេផ្ទុយទៅវិញការរឿងអញ្ចឹងឡើងពួកគេបារម្ភពីខ្ញុំទៅវិញទេ ធម្មតាអ្នកដែលតាក់ទងនឹងសរនច្រើនជាងគេគឺមែនចើគេជាគីនិងជំនួយការគេលវីតែពួកគេត្រូវគ្នាណាស់អញ្ចឹងគ្មានមូលហេតុធ្វើបាត់ល្មើសឡើយចរិតសរនល្អមិនធ្វើឲ្យគេទាស់ចិត្តក៏គ្មានអ្នកគ្រប់ត្រដែលវក់នឹងគេខ្លាំងមើលទៅក៏មិនដូចជាការចូលផ្ទះប្លន់ចុះអ្នកណាវាយឆ្មក់សរនទៅម៉ាដាមនាងគិតយ៉ាងម៉េចដែរដោយលោកធីមថាអញ្ចឹងផតាំងបរិស្ថានមួយឈ្នះចម្លើយស័ក្តិសិទ្ធិ10នាក់ព្រោះផតាំងគឺមិនចេះកុហកមនុស្សចេះកុហក
ยังไม่หายមានរីកចម្រើនទី ខ្ញុំចង់យកសារធាតុលើស្នាមទាំងពីរនេះទៅពិសោធន៍ លោកធីមស្នាមស្បែកជើងដែលរកឃើញលើផ្លូវក្រោយប្រៀបធៀបបញ្ជាក់ថាជារបស់សរនហើយស្នាមស្បែកជើងក្បែរធុងសម្រាមក្រោយប្រៀបធៀបបញ្ជាក់ថាជាស្បែកជើងលេខ8កន្លះខ្ញុំបានឆែកស្នាមស្បែកជើងនេះហើយជាស្បែកជើងឈ្មោះថា Supermark នេះមានម៉ូដខុសគ្នាជាង10តែគ្រប់ម៉ូដបាតស្បែកជើងដូចគ្នាជាចំណុចពិសេសរបស់ម៉ាកនេះ អញ្ចឹងគឺគ្មានអីហើយ តែខ្ញុំប្រទះឃើញមួយទៀតទឹកដែលជាប់នឹងបាតស្បែកជើងលេខ8កន្លះនេះមិនមែនជាទឹកធម្មតាទេក្រោយពិសោធន៍ឃើញមានកាហ្វេអ៊ីនអាស៊ីត I 338សារធាតុពណ៌ I 150D ស្ករនិងទឹកកាបូន អញ្ចឹងគឺទឹកក្រូចហើយ បញ្ជាក់ថាអ្នកពាក់ស្បែកជើងនេះធ្លាប់ជន់លើទឹកក្រូចទើបដើរទៅកាន់គុម្ពស្មៅនៅម្ខាងទៀត អរគុណ លោកធីម យ៉ាងម៉េចហើយ ខ្ញុំនឹងចេះបានពិសោធន៍សរនរួចហើយស្នាមឈាមនៅលើនេះសុទ្ធតែជារបស់សរន ចុះស្នាមឈាមនៅទីតាំងមានរបាយការណ៍ហើយនៅ នៅទេពួកយើងរកឃើញស្នាមឈាម3ក្រុមនៅនឹងកន្លែងក្រុមទី1នៅលើបំណាច់កែវក្រុមទី2នៅលើកំបិតចិត្តផ្លែឈើក្រុមទី3នៅលើពានរង្វាន់ខ្ញុំផ្ញើឲ្យធីណាពិសោធន៍ហើយ មែនហើយឈាម3ក្រុមដែលឲ្យខ្ញុំនោះមានលទ្ធផលហើយខ្ញុំក៏ផ្ញើមកដែរតែមានបញ្ហាខ្លះលោកធីមមកមើលជាមួយគ្នាទៅ ឆ្ងាញ់អាចថាការីនៅហាងនេះឆ្ងាញ់ជាងគេចង់ហូបមួយចានទៀតណាមិនក៏អាចធ្វើអញ្ចឹងសរសាច់ច្រើនមែនណែមិនញ៉ាំមិនចូលហ៎ឲ្យខ្ញុំជួយញ៉ាំដែរទេហ៎នៅមេមិនទេដឹងអីទើបតែញ៉ាំការីរួចក៏ញ៉ាំសាច់កង្ងានទៀតមានបញ្ហាអីប្រយ័ត្នរបួសលោកផងទៅរបួសហើយមិនបិទបង់ទៀតប្រយ័ត្នណាមិនហើយសាច់គោនិងកង្ងានក្តៅណាស់វាអាចคล้ายណាពួកឯងទាំងអស់គ្នានេះគួរឲ្យធុញណាស់របួសសាស្បែកតើសាំញ៉ាំមែនតែលោកមុនអ៊ីវ៉ាន់ក្រឹកជើងលោកឯងគេតอมណាមិនដូចគ្នាទេខ្ញុំជាប្រុសទោះបីជាខ្លាយតិចតួចក៏មិនអីដែរមានស្នាមរត់តែល្អអាឡូម៉ាដាមបានពួកខ្ញុំនឹងទៅភ្លាម តាមការពិសោធន៍ក្រុមឈាមទាំង3និងកាយ៉ៅដៃដែលរកឃើញនៅផ្ទះគូស៊ីវលីងក្នុងនោះក្រុមឈាមមួយនិងកាយ៉ៅដៃជារបស់គូស៊ីវលីងមកក្រុមទៀតនៅលើកំបិតចិត្តផ្លែឈើនៅលើតុឯចុងក្រោយជាឈាមនៅលើបំណាច់កែវនៅក្នុងចំណោមក្រុមឈាមទាំងពីរនេះមានក្រុមឈាមមួយដែលចម្លែកខុសពីគេនោះគឺមានវិជ្ជមានមេរោគអេដ អញ្ចឹងជាអ្នកផ្ទុកមេរោគអេដចុះឈាមពីនោះមួយណាមានមេរោគអេដទៅ គឺឈាមលើបំណាច់កែវដែលនៅក្រោមតុ ជាបំណាច់កែវដែលខ្ញុំឈុតចាំលោកនោះ អញ្ចឹងខ្ញុំផ្ទុកមេរោគអេដមិនមែនទេដឹងអី 最終誰擔當的主角尋覓過，疑惑是太多，給謊言裝飾多好看如幻覺，誰像被騙魔，線索如天網蓋塵灰掩幕，得知離開消失感覺，留下愛。遺憾亦太多，分開時一聲